4ក្នុងចំណោមមហាសេដ្ឋីកម្ពុជាវៀតណាមចំនួន6រូបសុទ្ធតែកើនឡើងទ្រព្យសម្បត្តិដូចគ្នាមហាសេដ្ឋីវៀតណាមចំនួន6រូបត្រូវបានជាប់ក្នុងបញ្ជីអ្នកមានទ្រព្យសម្បត្តិច្រើនជាងគេបំផុតលើពិភពលោករបស់ទស្សនវិទ្យា Forbes នៅឆ្នាំនេះដោយ4ក្នុងចំណោម6រូបនោះសុទ្ធតែបានបង្កើននៅទ្រព្យសម្បត្តិរបស់ពួកគេនេះបន្តការចុះផ្សាយពីសារព័ត៌មាន VN Express ដោយគិតតាមលំដាប់នៃចំនួនទ្រព្យសម្បត្តិលោកហ្វុងងាត់វឿងប្រធានក្រុមហ៊ុន Win Group ឈរលើគេក្នុងនាមជាមហាសេដ្ឋីមេបំផុតរបស់វៀតណាមនិងតាមពីក្រោយដោយលោកស្រី Win Thi Phuong Thao នាយកប្រតិបត្តិរបស់ក្រុមហ៊ុន Vietjet Air លោក Tran Dinh Long ប្រធានក្រុមហ៊ុនផលិតដែក Haofan ឈរលេខ3លោកហូហងអាញ់ប្រធានក្រុមហ៊ុន Tech Combank ឈរលេខ4លោកត្រាបានឌុងប្រធានក្រុមហ៊ុនផលិតរជនថាខូឈរលេខ5និងលោកវិនដាខួងប្រធានក្រុមហ៊ុនលូរីម៉ាសានឈរនៅលេខទី6លោកវងដែលជាមហាសេដ្ឋីមានបំផុតក្នុងប្រទេសមានទ្រព្យសម្បត្តិសរុបប្រមាណ 4.4 លានដុល្លារកើនឡើង 2.3% បើធៀបទៅនឹងឆ្នាំមុនស្របពេលលោកស្រីថៅមានទ្រព្យសម្បត្តិសរុបចំនួន 2.8 លានដុល្លារកើនឡើង 27%ទន្ទឹមនឹងនេះទ្រព្យសម្បត្តិសរុបរបស់លោកលងដែលជាប្រធានក្រុមហ៊ុនដែក Howard ក៏បានកើនឡើង 44% ផងដែរដល់ចំនួន 2.6 លានដុល្លារស្របពេលលោកហូហងអាញ់ដែលជាប់ក្នុងបញ្ជីរបស់ Forbes ជាលើកទី6មានទ្រព្យសម្បត្តិសរុបចំនួន 1.7 លានដុល្លារកើនឡើង 13% ដោយឡែកសម្រាប់លោកត្រាបាញ់ដងនិងលោកវិនដាំងខុងវិញគឺមានទ្រព្យសម្បត្តិសរុប 1.2 លានដុល្លារនេះគ្នាបន្ទាប់ពីទ្រព្យសម្បត្តិសរុបរបស់ពួកគេសិតសឹងតែមកធ្លាក់ចុះដែលលោកខួងធ្លាក់ចុះ 8% និងលោកទួងធ្លាក់ចុះ 20% ជំរាបជូនផងដែរថាយោងតាមទស្សនវិទ្យា Forbes បានបង្ហាញនឹងថាបច្ចុប្បន្នមានមហាសេដ្ឋីសរុបចំនួន 2,781 នាក់នៅទូទាំងពិភពលោកដែលបានកើនឡើង 141 នាក់ច្រើនជាងឆ្នាំមុនជាមួយនឹងទ្រព្យសម្បត្តិសរុបរបស់ពួកគេបញ្ចូលគ្នាកើនឡើងដល់ចំនួន 14.2 ត្រីលានដុល្លារ